បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះគឺបងប្អូនមានតម្រុយដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងព្រីណាពុកម៉ែបងប្អូនណាបាទអញ្ចឹងក៏សូមចិត្តឲ្យពុកម៉ែបងប្អូនអ្នកដែលគាត់ចូលមើលវីដេអូបងប្អូនមកជួយចុច Subscribe នៅ Channel បងប្អូនម្នាក់មួយផងបាទហើយជួយបើករូបកណ្ដឹងណាបងប្អូនណាដើម្បីទទួលបាននៅវីដេអូដែលបងប្អូនផុសជារៀងរាល់ថ្ងៃបាទចឹងទេអ្នកដែលគាត់ជួយគ្រប់គ្រងបាទជួយកុំភ្លេចជួយចុច like ដើម្បីជាការលើកទឹកចិត្តឲ្យបងប្អូនបាទមានកម្លាំងចិត្តដើម្បីបាទធ្វើនៅតម្រូវឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទចឹងជាការពិតណាស់ពុកម៉ែបងប្អូនណាកាលពីម្សិលមិញបាទបងប្អូនឲ្យលេខដែលតម្រុយឲ្យបងប្អូនយកទៅលេងប្រចាំថ្ងៃបាទម្សិលមិញគឺវាអត់មានបានគឺវាស្អាតមែនទែនកាលពីម្សិលមិញបាទគឺអត់បានប៉ះទេណាពុកម៉ែបងប្អូនក៏សូមអធិស្ឋានផងដែរបាទអញ្ចឹងមានតម្រុយមានត្រូវមានខុសណាពុកម៉ែបងប្អូនបាទអញ្ចឹងបងប្អូនសូមនិយាយចំពោះតម្រុយដែលបងប្អូនឲ្យមកបន្តិចដោយសារប្រហែលថ្ងៃមុនបាទ2ថ្ងៃគឺបងប្អូនឲ្យ16ណាពុកម៉ែបងប្អូនឲ្យ16 2ថ្ងៃបាទអញ្ចឹងវាអត់ចេញវាចេញបាទចេញផ្សេងណាពុកម៉ែបងប្អូនបាទចំពោះថ្ងៃបាទកាលពីម្សិលមិញគឺវាចេញបាទចេញ16បាទប៉ុស A បាទអញ្ចឹងវាបាទវាធ្វើស៊ីលេខបងអូនមែនតើបាទវាទៅតែចេញកាលពីម្សិលមិញតែបងអូនឲ្យខ្ទង់10ដែរតែបងអូនឲ្យ13ណាបាទចំពោះលេខ16គឺបងអូនឲ្យ2ថ្ងៃបាទអញ្ចឹងវាអត់ចេញមកចេញកាលពីម្សិលមិញបាទស្ដាយមែនតើណាពុកម៉ែបងប្អូនហើយចំពោះខ្ទង់60ក៏វាបាទអត់បានចូលចំដែរណាបងប្អូនណាបាទគឺវាចេញបាទប្រឆិតវាចូលអូខ្ទង់ប៉ុន្តែយើងមិនបាច់ចាំនិយាយទេអូខ្ទង់60គឺវាចូលប៉ុស A នៅម៉ោង6បាទអញ្ចឹងក៏គ្មានបងប្អូនណាក៏អាចយកទៅអូសដែរសម្រាប់ប៉ុស A ពីច្រើនក៏យកទៅលេងដែរប៉ុសក្រោមទៅណាបាទនេះភាគរយខ្ពស់ដែលបងប្អូនដឹងអញ្ចឹងក៏សូមអធិស្ឋានទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទតម្រុយដល់បងប្អូនឲ្យកាប់ពីម្សិលមិញបាទតាមពិតបងប្អូនចង់ឲ្យពុកម៉ែបងប្អូនហ្នឹងគឺបានត្រូវទេបាទគឺបងប្អូនច្បាស់ដែរណាម្សិលមិញច្បាស់ខ្ទង់40តែវាអត់ចេញបាទក៏សូមអធិស្ឋានដល់បងប្អូនផងបាទអញ្ចឹងតម្រុយដល់បងប្អូនធ្វើសម្រាប់ថ្ងៃទី4បាទសម្រាប់ថ្ងៃទី4បាទថ្ងៃនេះគឺបងប្អូនរៀបចំជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងបន្តទៀតហើយបាទហើយក៏មានលេខល្អដល់ពុកម៉ែបងប្អូនយកទៅលេងផងដែរបាទអញ្ចឹងកុំឲ្យបងប្អូនក៏រងចាំយូរណាយើងទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី4ទាំងអស់គ្នាបាទពុកម៉ែបងប្អូនសម្រាប់ថ្ងៃទី4ណាបាទសម្រាប់ថ្ងៃទី4ខែ10បាទតម្រុយឆ្នោតដែលបងប្អូនឲ្យបាទគឺមានម៉ោង4និងម៉ោង6ដើម្បីឲ្យពុកម៉ែបងប្អូនយកទៅលេងជាប្រចាំថ្ងៃបាទអញ្ចឹងសម្រាប់តម្រុយបងប្អូនគឺមាន4គ្រាប់ជាប្រចាំថ្ងៃណាពុកម៉ែបងប្អូនលេខបងប្អូនចែកជូនដល់ពុកម៉ែបងប្អូនហ្នឹងគឺព្រីទេណាពុកម៉ែបងប្អូនបាទហើយក៏អត់ច្រើនដែរគឺតែ4គ្រាប់ទេណាពុកម៉ែបងប្អូនណាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនដែលគាត់យកលេងគឺបាទយកទៅបាទកំសាន្តយកទៅផ្សងសំណាងបាទជាប្រចាំថ្ងៃផងដែរបាទអញ្ចឹងបងអូនសុំហៅតែម្ដងសម្រាប់ថ្ងៃនេះបាទគឺមាន03បាទ26បាទ94និង26អូអធិស្ឋានណាពុកម៉ែបងប្អូនបាទអធិស្ឋានផងដែរសម្រាប់លេខ26នេះគឺបងអូនដាក់2បាទអញ្ចឹងក៏សូមអធិស្ឋានបាទអញ្ចឹងបងប្អូនអាចយកទៅលេង13គ្រាប់បានហើយណាពុកម៉ែបងប្អូនបាទគឺមាន03បាទ26និង94បាទអញ្ចឹងបងប្អូនក៏សូមអធិស្ឋានដល់ពុកម៉ែបងប្អូនផងដែរបាទអញ្ចឹងទេពុកម៉ែបងប្អូនសម្រាប់លេខអូខ្ទង់បាទគឺមានអូ0បាទអូ9បាទអូ0និងអូ9បាទហើយសម្រាប់លេខ3ខ្ទង់គឺមានអូ037បាទនិង975ណាពុកម៉ែបងប្អូនបាទអញ្ចឹងបងប្អូនអាចយកគុណត្រឡប់បានសម្រាប់លេខ3ខ្ទង់បាទហើយសម្រាប់លេខពិសេសថ្ងៃនេះគឺមានទម្លាក់ទៅ2គ្រាប់ណាពុកម៉ែបងប្អូនបាទអញ្ចឹងបងប្អូនថ្ងៃនេះគឺរៀងច្បាស់ខ្ទង់0ណាពុកម៉ែបងប្អូនណាបាទអញ្ចឹងបងប្អូនអាចអូយកទៅអូសបានឬក៏យកទៅលេងលេខក្របបានសម្រាប់ថ្ងៃនេះបាទគឺមាន03និង06ណាបញ្ជាក់ប៉ុសឲ្យពុកម៉ែបងប្អូនបន្ថែមទៀតបាទប៉ុស B និងប៉ុស C បាទពុកម៉ែបងប្អូនអ្នកដែលគាត់ចង់បាទដឹងពី Facebook បងប្អូនគាត់អាចតាក់ទងមកតាម Facebook ខាងក្រោមគឺមានបាទឆ្នោតយួននិងដកឃ្លាមកថ្ងៃនេះពុកម៉ែបងប្អូនណាបាទអាចវាយមើលនៅក្នុង Facebook បងប្អូនបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺមានប៉ុណ្ណឹងណាក៏ជូនពរពុកម៉ែបងប្អូនហេងៗបន្តទៀតបាទអញ្ចឹងក៏អរគុណច្រើនយើងជួបគ្នានៅថ្ងៃស្អែកបន្ត